ការសួស្តីបងប្អូនទាំងគ្នាដែលរស់នៅក្រៅប្រទេសក្នុងទេនៅក្នុងបណ្ដាញ Facebook សួស្តីបងប្អូនជាទីស្រឡាញ់ពុកម៉ែទាំងអស់គ្នាផងណាខ្ញុំមកពីក្រុមយុវជនស្នេហាជាតិថ្ងៃនេះទៅមកដល់ផ្ទះទេឥឡូវនេះអសូវត្រជាក់ទេរៀងអន្តរជាតិបន្តិចដែរចាតែរៀងឈឺកបន្តិចអ្នកគ្រូហ្នឹងហើយហើយទៅមកដល់ផ្ទះហើយមេឃភ្លៀងបន្តិចបន្តួចដែរអត់អីទេណាហ្នឹងហើយហើយបងប្អូនទាំងគ្នាសុខសប្បាយទេបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាសុខសប្បាយអត់ថ្ងៃនេះចំណែកអ្នកគ្រូវិញមានអារម្មណ៍ថាសុខសប្បាយធម្មតាអត់អីទេព្រោះអីនៅតែ28ថ្ងៃទៀតចប់រៀនហើយសប្បាយចិត្តអូខេឥឡូវនេះបងប្អូនទាំងគ្នាថ្ងៃនេះអ្នកគ្រូមានរឿងមួយចង់និយាយទៅដល់បងប្អូនទាំងគ្នាចាសួស្ដីអរគុណអរគុណចាអ្នកទាំងគ្នាណាពីព្រោះមានប្អូនប្រុសប្អូនស្រីក៏បានទេមកអ្នកគ្រូថ្ងៃនេះ3-4នាក់គាត់មានអារម្មណ៍ត្អូញត្អែគាត់បាននិយាយពាក្យមួយថាអ្នកគ្រូអ្នកគ្រូបាននិយាយពាក្យថាឲ្យពួកខ្ញុំខ្លះគាត់ខំប្រឹងរៀនឲ្យគាត់ខំសិក្សាបានច្រើនដើម្បីយកចំណេះចេះដឹងជួយប្រទេសជាតិតើអ្នកគ្រូឲ្យយកចំណេះដឹងជួយប្រទេសជាតិយ៉ាងម៉េចទៅរាល់ថ្ងៃនេះរកតលុយទិញបាយទិញកោហូបមិនបានផងអ្នកគ្រូឲ្យរត់ទៅធ្វើការនៅស្រុកគេដើម្បីចិញ្ចឹមគ្រួសារខ្ញុំមានលុយណាទៅរៀនទៅអ្នកគ្រូខ្ញុំចង់រៀនណាប៉ុន្តែខ្ញុំរៀនមិនទៅបើឪពុកម្ដាយខ្ញុំក្រលំបាកខ្ញុំរកតបាយហូបមិនបានអសុំទោសអ្នកទាំងអស់គ្នាកុំអាទេមកតទេមកដាច់ហើយណាកុំអាទេមកខ្ញុំខ្ញុំសុំទោសណាកុំទេមកទៀតពេលមុនដំបូងមិនទេមកឥឡូវទេមកអញ្ចឹងខ្ញុំនិយាយអកាទេណាចាសុណានិយាយអកាទេសុំកុំទេមកបើទេមកទៀតខ្ញុំអិចណោះចោលហើយណាខ្ញុំកំពុងនិយាយអញ្ចឹងទេមកដាច់អស់ហើយអូខេចាសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយហើយប្អូនស្រីហ្នឹងក៏បាននិយាយចំណុចអស់ហ្នឹងដែរក៏បាននិយាយថាហ្នឹងហើយឲ្យខ្ញុំធ្វើម៉េចទៅបើខ្ញុំក្ររកតែលុយហូបបាយគ្មានផងណាបានលុយអីទៅរៀនឲ្យមានចំណេះចេះដឹងទៅអ្នកគ្រូបើតែបើយួនវិញណាមកនៅស្រុកខ្មែរមានទាំងសពមានទាំងអូតាមានទាំងផ្ទះមានទាំងការរស់នៅស្រួលណាហេតុអីអ្នកដឹកនាំឲ្យយួនមានការរស់នៅស្រួលជាងខ្មែរដល់ពេលខ្មែរមានកន្លែងរស់នៅតិចតួចមានដីអីធំតិចតួចតាំងពីគេដូនតាយកអស់លលីងតើជីវិតពួកខ្ញុំជីវិតខ្មែរយ៉ាងម៉េចទៅអ្នកគ្រូហ្នឹងហើយយើងគិតថារាល់ថ្ងៃហ្នឹងអ្នកដឹកនាំគាត់គ្មានគ្រប់ផ្នែកទេណាព្រោះអីអ្នកដឹកនាំអត់មានបច្ចេកទេសធ្វើដូចស្រុកគេនៅស្រុកគេគេមានការរស់នៅឲ្យប្អូនឲ្យប្រជាពលរដ្ឋគេនឹងមានការរៀនសូត្រឲ្យក្មេងៗហើយគេក៏មានលុយបណ្ដាច់ឆ្នាំឲ្យទៅឪពុកម្ដាយដែលគាត់អត់មានការងារធ្វើលំបាកអញ្ចឹងហើយគេត្រូវតែឲ្យអ្នកដូចថាប្អូនអាយុទៅ10ឆ្នាំ7 8ឆ្នាំឬក៏15 16ឆ្នាំយើងអាចរកការ16 17ឆ្នាំអញ្ចឹងយើងអាចពង្រឹងរៀនអញ្ចឹងយើងគេមានការងារឲ្យប្អូនធ្វើរាល់ថ្ងៃ weekend ណាដូចជាថ្ងៃទឹកថ្ងៃសៅអញ្ចឹងហើយដូចថាខែវាកងអញ្ចឹងគេមានការងារយើងធ្វើយើងបានលុយខ្លះខ្លះដើម្បីបានដូចថាយើងបានលុយខ្លះខ្លះដើម្បីយើងមានលុយជាប់ខ្លួនរបស់យើងហើយគេមានលុយបណ្ដាច់ឆ្នាំឲ្យយើងដែរដែលយើងនៅរៀនសូត្រដូចគ្រូខ្ញុំអញ្ចឹងប៉ុន្តែនៅស្រុកខ្មែរអត់មានចំណុចអស់ហ្នឹងទេណាធ្វើឲ្យប្រជាពលរដ្ឋវេទនាខ្លាំងណាស់ឥឡូវបងប្អូនទាំងអស់គ្នាមើលឃើញហើយថាអ្នកដឹកនាំរាល់ថ្ងៃហ្នឹងគាត់អត់មានសិទ្ធិភាពទេគាត់មិនចេះធ្វើអ្វីជួយទៅដល់បងប្អូនទេអញ្ចឹងបងប្អូនមួយចំនួនត្រូវភ្ញាក់លើកឡើងមិនអាចបោះឆ្នោតឲ្យលោកហ៊ុនសែនបន្តទៀតទេព្រោះឥឡូវនេះបងប្អូនឃើញហើយថាប្រទេសយើងឥឡូវនេះលំបាកខ្លាំងណាស់វេទនាសពបែបយ៉ាងធ្វើឲ្យបងប្អូនគ្មានចំណេះចេះដឹងគ្មានការរៀនសូត្របានល្អអង្គេណាមានតែលំបាកដូចអ្នកគ្រូនិយាយប្រឹកមិញហ្នឹងថាខ្មែរយើងពេលដែលអត់មានការងារធ្វើអត់មានអ្វីទាំងអស់នៅស្រុកខ្មែរអត់មានការងារឲ្យធ្វើមានអីមានតែដាសុំទានគេហ្នឹងហើយយើងឃើញហើយថាដូចអ្នកគ្រូនិយាយប្រឹកមិញអញ្ចឹងឃើញប្អូនស្រីម្នាក់ដែលគាត់ពោះធំឯងប្តីគាត់រឹកអេតចាយណាហើយគាត់មានលុយណាអញ្ចឹងគាត់អង្គុយសុំទានគេដើម្បីរកលុយណាយកមកទុកឆ្លងទុកកាត់កូនហើយទុកហូបផងយើងឃើញទេជីវិតខ្មែររបស់យើងគឺមានតែប៉ុណ្ណឹងគឺអ្នកដឹកនាំមិនអាចឲ្យខ្មែររបស់យើងមានការរៀនចេះដឹងខ្ពង់ខ្ពស់ដោយប្រទេសគេបាននឹងការយល់ដឹងដោយប្រទេសគេប្រទេសគេជំនឿចិត្តគេគេមានតម្លៃណាគេមានការឲ្យរៀនសូត្រឲ្យការយល់ដឹងទោះបីមិនមែនជំនឿចិត្តគេជំនឿចិត្តផ្សេងមិននៅក្រោយក៏គេឲ្យតម្លៃដូចគ្នាដែរគេស្រឡាញ់គេឲ្យតម្លៃគេចេះគោរពគ្នាទៅវិញទៅមកណាចុះហេតុអ្វីខ្មែរហាខ្មែរវិញអ្នកដឹកនាំវិញណាអ្នកមានមួយចំនួនវិញអត់មានចេះមើលប្រជាពលរដ្ឋខ្មែរស្អប់ប្រជាពលរដ្ឋខ្មែរខ្លួនឯងយកចិត្តអ្នកដតីយកចិត្តយួនមកនៅប្រទេសខ្មែរឥឡូវបងប្អូនត្រូវយកការសិក្សាត្រូវមានការយល់ដឹងឲ្យបានច្បាស់ពីចំណុចហ្នឹងថាប្រទេសយើងមានបញ្ហានឹងច្រើនណាស់ណា
ឥឡូវបងប្អូនក៏ឃើញដែរថាបងប្អូនខ្លះគាត់ខឹងឈឺចាប់ណាពីព្រោះគាត់ទៅធ្វើការនៅស្រុកគេណាក៏ចង់រៀនសូត្រក៏ចង់មានចំណេះចេះដឹងណាឃើញគេមានចំណេះចេះដឹងក៏ចង់រៀនខាងផ្នែកនេះខាងផ្នែកនោះតែគាត់អត់មានលុយរៀនហើយគាត់អត់មានសមត្ថភាពព្រោះនៅប្រទេសខ្មែរយើងអ្នកដឹកនាំមិនដែរជួយលុយមិនដែរផ្ដល់លុយកាក់ទៅឲ្យគ្រួសារគាត់មួយខែមួយខែឲ្យគាត់មានចាយដូចនៅស្រុកគេដើម្បីឲ្យគាត់មានសមត្ថភាពក្នុងការរៀនយកចំណេះចេះដឹងជួយប្រទេសជាតិគឺអត់ទេគឺអត់សក់ខ្មៅយើងធ្វើកើតណាអ្នកដឹកនាំធ្វើកើតដូចម្នាក់នោះគាត់បាននិយាយជាមួយអ្នកគ្រូពាក្យមួយថានៅប្រទេសខ្មែរយើងធ្វើមិនទាន់បានទេអ្នកគ្រូព្រោះប្រទេសខ្មែរយើងជឿលឿនប៉ុណ្ណឹងគ្រាន់បើហើយណាឥឡូវយើងឲ្យអ្នកដឹកនាំជួយមិនទៀតជួយដូចស្រុកគេមិនកើតស្រុកគេហ្នឹងគេយកគេធ្វើអញ្ចឹងគឺគ្រាន់តែគេជួដើម្បីយកចិត្តប្រជាជនគ្មានធ្វើអីនៅប្រទេសខ្មែរយើងអ្នកដឹកនាំហ្នឹងគេហៅគ្រាន់បើប៉ុណ្ណឹងលោកហ៊ុនសែនធ្វើបានល្អធ្វើបានល្អអីខ្លះណាមានអ្នកខ្លះក៏និយាយមានអ្នកគ្រូចឹងអ្នកគ្រូចង់សួរថាធ្វើបានល្អអីខ្លះធ្វើបានល្អឲ្យប្រជាពលរដ្ឋខ្មែរទឹកភ្នែករាល់ថ្ងៃណាឲ្យបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាគ្មានការរស់នៅគ្មានការរៀនបានរៀនសូត្រគេល្អខ្ញុំជឿថាបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចង់រៀនចង់បានចេះចំណេះចេះដឹងមានការយល់ដឹងបានល្អដើម្បីយកចំណេះល្អល្អមកជួយប្រទេសខ្មែរអភិវឌ្ឍប្រទេសឲ្យបានល្អនិងមានការយល់ដឹងយើងមានសមត្ថភាពដូចយើងរៀនបានល្អទៅយើងក៏បានប្រាក់ខែគួរសមដើម្បីជួយចិញ្ចឹមគ្រួសារយើងរៀនអ្នកខ្លះក៏ថាងអ្នកគ្រូខ្ញុំចង់រៀនខាងផ្នែកពេទ្យដល់ហើយអ្នកគ្រូខ្ញុំស្រឡាញ់ខាងផ្នែកពេទ្យខ្ញុំសម័យណាប៉ុន្តែខ្ញុំគ្មានវាសនាចោះសោះពីព្រោះអីខ្ញុំអត់មានលុយរៀនទេអ្នកគ្រូនៅស្រុកខ្មែរយើងទាល់តែបងលុយរៀនហើយចំណុចមួយទៀតអពុកម្ដាយខ្ញុំក្ររកតែផ្ទះនៅគ្មានផលអ្នកគ្រូរកតែបាយហូបគ្មានតែឲ្យខ្ញុំមានសមត្ថភាពណាទៅបានរៀនដូចគេនឹងមកពីអ្នកដឹកនាំព្រោះអ្នកដឹកនាំអត់មានផ្ដាល់ពីចំណុចចេះដឹងឲ្យទៅដល់បងប្អូនផ្ដាល់ពីចំណុចចេះដឹងពីចំណុចល្អល្អទៅឲ្យបងប្អូនទៅឲ្យគ្រួសារបងប្អូនមានការដូចថាពុកម្ដាយបងប្អូនគ្មានលុយគ្មានកាក់អូនក្រអញ្ចឹងគេត្រូវផ្ដាល់ឲ្យតិចតួចដើម្បីឲ្យយើងមានការរស់នៅដំណឹងល្អឲ្យបងប្អូនមានសមត្ថភាពនិងមានការរៀនសូត្រនៅស្រុកខ្មែរអត់មានអញ្ចឹងទេភាគតិចណាស់ដែលជួយកាលណាដែលប្រជាពលរដ្ឋនិយាយច្រើនទៅឃើញជួយតែមួយផ្លែទេហើយតរាយអត់មានជួយទេនៅស្រុកយើងចឹងពួកអ្នកដឹកនាំមិនដឹងថាជួយមិញអត់មានបច្ចេកទេសចឹងហើយអ្នកដឹកនាំអត់ចេះមានបច្ចេកទេសដូចនៅស្រុកគេនៅស្រុកគេគេមានបច្ចេកទេសល្អណាស់ហើយគេមានការយល់ដឹងល្អណាស់គេចេះជួយប្រជាពលរដ្ឋគេបានល្អហើយគេធ្វើឲ្យប្រជាពលរដ្ឋគេមានការយល់ដឹងឆ្លាតវៃឆ្លៀសវៃហើយគ្រួសារគេក៏មានលុយបណ្ដាច់ឆ្នាំមានអីរាល់ខែមានលុយមានអីចាយណាគេធ្វើអញ្ចឹងប៉ុន្តែនៅស្រុកខ្មែរយើងអ្នកដឹកនាំមិនចេះធ្វើអីទេចេះធ្វើអីរាល់ថ្ងៃអញ្ចឹងហើយអ្នកគ្រូចង់ប្រាប់ទៅដល់បងប្អូនជាទីស្រឡាញ់ឲ្យបានយល់ដឹងថាបងប្អូនត្រូវឲ្យបានមានការយល់រិះគិតពិចារណាឲ្យបានខ្លាំងមិនត្រូវបោះឆ្នោតឲ្យអ្នកដឹកនាំបែបហ្នឹងបន្តទៅទៀតទេបងប្អូនមួយចំនួនបងប្អូនត្រូវយល់ថាកាលណាដែលបងបោះឆ្នោតឲ្យអ្នកដឹកនាំបែបហ្នឹងបន្តទៀតនោះប្រទេសយើងនេះត្រូវអត់មានការយកដឹងអីទៀតទេមានតែមនុស្សមានតែខ្មែរយើងធ្វើជាអ្នកសុំទានដោយអ្នកគ្រូប្រាប់អញ្ចឹងគឺមានតែសុំទានមួយមុខហ្នឹងទេណាតែអត់ការងារធ្វើគ្រប់កន្លែងតែសុំទានគេហ្នឹងហើយយើងជាម្ចាស់ផែនដីយើងជាម្ចាស់ទឹកដីយើងជាម្ចាស់ផ្ទះទីបំផុតយើងអ្នកសុំទានទៅពួកយួនពួកចិនវាមិននៅស្រុកយើងវាដៀថ្មីយើងហើយវាមានការរស់នៅសួរតែយើងឈឺចាប់អត់យើងជាខ្មែរអញ្ចឹងយើងមិនអាចឲ្យអ្នកដឹកនាំបែបហ្នឹងបន្តនៅទៀតទេព្រោះអ្នកដឹកនាំនេះគ្មានសមត្ថភាពទេហើយអ្នកដឹកនាំនេះក៏គ្មានតម្លៃទៀតដែរធ្វើជាអ្នកដឹកនាំបន្តទៀតដែរព្រោះគាត់គ្មានសមត្ថភាពអ្វីកន្លែងណាមួយទេបើបងប្អូនមួយចំនួនបោះឆ្នោតឲ្យគាត់ទៀតគឺបងប្អូននឹងហើយមានការតែទឹកភ្នែករហូតដែលបងប្អូនឃើញគេឲ្យលុយបងប្អូនបន្តិចបន្តួចគេជួយបងប្អូនបន្តិចបន្តួចដើម្បីគេយកចិត្តបងប្អូនឲ្យបងប្អូនបោះឆ្នោតឲ្យគេនោះដល់ពេលរួចរាល់ហើយគេធ្វើដូចអញ្ចឹងណាជាងនឹងទៀតយួនវានឹងត្រួតយើងវានឹងធ្វើបាបយើងតើបងប្អូនចង់បានបែបហ្នឹងអត់បើបងប្អូនមិនចង់បានបែបហ្នឹងទេបងប្អូនត្រូវតែដោះផ្លាស់ចិត្តមិនត្រូវបោះឆ្នោតឲ្យហ៊ុនសែនបន្តទៀតទេកាលណាបោះឲ្យទៀតប្រទេសយើងវាត្រូវតែលាយហើយវាគ្មានក្តីសុខតទៅទៀតទេណានឹងហើយដែលខ្ញុំចង់និយាយប្រាប់ទៅបងប្អូនព្រោះបងប្អូនចង់មានការសម័យបងប្អូនចង់បានប្រទេសដូចជាប្រទេសគេបងប្អូនចង់មានការរៀនសូត្របានល្អបងប្អូនជាទីស្រឡាញ់មែនអត់ការសម័យរបស់បងប្អូនអ្នកគ្រូដឹងមួយចំនួនខ្លះក៏ចង់រៀនខាងផ្នែកពេទ្យមួយចំនួនខ្លះក៏ចង់រៀនខាងផ្នែកអ្វីដែលគាត់ចូលចិត្តដូចជាផ្នែកខាងវិស័យខាងអីខាង marketing ខាងដុកទ័រខាងអ្វីជាផ្សេងណាអ្នកខ្លះក៏ចង់រៀនដែលអ្វីដែលគាត់ចូលចិត្តខាង model ខាងអីដែលគាត់ចូលចិត្តច្រើនណាតើយើងមានសមត្ថភាពអីបើប្រទេសយើងមិនមានការជឿនលឿនឲ្យពួកយើងមិនមានផ្ដាល់អ្វីឲ្យពួកយើងផងហ្នឹងអញ្ចឹងហើយបើបងប្អូនចង់បានចំណុចអស់ហ្នឹងបងប្អូនត្រូវតែ
រិះគិតឲ្យបានច្រើនត្រូវតែបោះឆ្នោតឲ្យអ្នកដែលដឹកនាំដែលល្អសម្រាប់ប្រទេសយើងបើយើងបោះឆ្នោតឲ្យអ្នកដឹកនាំនៅតដែរប្រទេសយើងអត់មានការជឿលឿនអីបន្តទៀតទេហើយអ្វីដែលអូនរំពឹងទុកអ្វីដែលអូននឹងចង់បាននោះគឺគ្មានទៀតទេណាប្រទេសយើងគឺមានតែចំណុចសូន្យនិងសូន្យទេបើយើងមិនជួយរួមគ្នាមិនបោះឆ្នោតឲ្យអ្នកដឹកនាំថ្មីមិនរើសអ្នកដឹកនាំដែលល្អបើយើងរើសតែអ្នកដឹកនាំតដែរនឹងហើយប្រទេសយើងគឺចប់ហើយអត់មានតទៀតទេអញ្ចឹងហើយអ្នកគ្រូចង់និយាយប្រាប់បែបហ្នឹងហើយក៏មិនចង់ឲ្យបងប្អូនមួយចំនួនដែលឃើញលុយឃើញកាក់គេឲ្យយើងបន្តិចបន្តួចយកចិត្តយើងដំបូងដើម្បីឲ្យយើងដូចតដែរហ្នឹងដល់ពេលរួចរាល់ហើយយើងគ្មានតម្លៃទៀតទេអ្នកដឹកនាំមិនដែលទុកខ្មែរយើងមានតម្លៃទេអញ្ចឹងយើងមិនត្រូវចង់បានអ្នកដឹកនាំបែបហ្នឹងបន្តទៀតនៅប្រទេសយើងទេណាយើងចង់បានអ្នកដឹកនាំដ៏ល្អសម្រាប់ប្រទេសយើងចាសួស្តីចាសួស្តីទាំងអស់គ្នាដែលបានត្រមត្រណាអរគុណច្រើនថ្ងៃដែលខ្ញុំចង់និយាយប្រាប់ទៅដល់បងប្អូនឲ្យបានយល់ដឹងអញ្ចឹងបងប្អូនត្រូវរិះគិតពិចារណាឲ្យបានច្រើនពីចំណុចអស់ហ្នឹងកាលណាដែលយើងរើសអ្នកដឹកនាំតដែរតដែរ30ឆ្នាំហើយនៅតដែរតដែរអត់មានប្រយោជន៍អីសោះសម្រាប់ប្រទេសជាតិគឺអ្នកដឹកនាំហ្នឹងគឺមិនបានធ្វើអ្វីជូនទៅដល់បងប្អូនទេធ្វើឲ្យតែបងប្អូនទឹកភ្នែកនិងពិបាករាល់ថ្ងៃហើយបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាក៏គ្មានអ្វីដែលបងប្អូនក្នុងការសម័យក៏មិនបានការរៀនសូត្រដិតដល់ហើយក៏បងប្អូនមិនមានសមត្ថភាពអីនឹងមានលុយកាក់ទៅរៀនដូចគេដែរព្រោះសុខខ្មែរយើងតែយើងអត់មានលុយយើងអត់មានអីយើងមិនអាចរៀនបានល្អទេព្រោះសុខខ្មែរយើងសុខស៊ីលុយដឹងស្អីហើយអត់ដូចសុខគេទេសុខគេផ្ដល់អាហារហូបកឲ្យយើងរៀនគេផ្ដល់ចំណុចឲ្យយើងចេះដឹងហើយក៏គេជួយគ្រួសារយើងបើម៉ែឪយើងអត់មានការងារធ្វើគេឲ្យប្រាក់ខែខ្លះតិចតួចហើយយើងនៅត្រូវទៅរៀនត្រូវតែមានសិទ្ធិរៀនបានសូនគេចុះបើប្រទេសយើងអត់ធ្វើដូចប្រទេសគេផងហ្នឹងប្រទេសយើងអត់មានហ្នឹងប្រទេសយើងមានស្អីបើលុយកាក់អីមានណាបើហ៊ុនសែនមិនដែរយកលុយគាត់យកមកជំនួយបងប្អូនប៉ុណ្ណឹងលុយដែលគេជួយគាត់មិននឹងហ៊ានយកមកជួយផងគាត់សុខចិត្តទុកខ្លួនគាត់ហ្នឹងគាត់ទុកឲ្យគ្រួសារគាត់ជួយតែគ្រួសារគាត់ចឹងចុះបងប្អូនទាំងអស់គ្នាវេទនាលំបាកគាត់មានតែជួយទេក៏គាត់មិនដែរយកលុយហ្នឹងមកជួយទេហ្នឹងហើយចឹងហើយបងប្អូនទាំងអស់គ្នាត្រូវរិះគិតពីចំណុចអស់ហ្នឹងឲ្យបានច្រើនណាដើម្បីអនាគតបន្តទៅទៀតសម្រាប់បងប្អូនគ្រប់គ្រប់គ្នាបើបងប្អូនមិនរីចេះរីកិតទេបើបងប្អូននៅតែបោះឆ្នោតឲ្យអ្នកដឹកនាំនឹងត្រដែរត្រដែរទេប្រទេសបងប្អូននឹងគឺលាហើយព្រោះខ្ញុំមិននៅស្រុកខ្មែរទេណាខ្ញុំនៅស្រុកគេខ្ញុំនិយាយខ្ញុំក៏ស្រឡាញ់ប្រទេសខ្មែរដែរប៉ុន្តែចំណុចមួយបើបងប្អូនតែខ្ញុំម្នាក់ក៏មិនអាចធ្វើបានដែរតើបងប្អូនតើគ្នាសាមគ្គីគ្នាកាលណាដែលយើងសាមគ្គីគ្នាទាំងអស់ប្រទេសយើងនឹងមានការរស់នៅល្អហើយណាបងប្អូនទាំងអស់គ្នាអូខេចាសួស្តីចាសួស្តីទាំងអស់គ្នាផងចាចាអរគុណច្រើនចឹងហើយខ្ញុំក៏មានចំណុចអស់ហ្នឹងចង់និយាយទៅដល់បងប្អូនព្រោះមានបងប្អូនគាត់សួរពីចំណុចហ្នឹងគាត់ចង់បានការរៀនសូត្រគាត់ចង់បានចំណុចដ៏ល្អប៉ុន្តែគាត់គ្មានសមត្ថភាពពីព្រោះគ្មានអ្នកណាជួយដល់គ្រួសារគាត់យើងឃើញហើយជួយអីសំបីតាប្រជាពលរដ្ឋខ្មែរគាត់ឈឺលំបាកគាត់ជំនាញជំងឺអ្នកដឹកនាំមិនដែរយកភ្នែកមើលទេហើយអ្នកដឹកនាំក៏មិនដែរទៅសួរសុខទុក្ខពួកគាត់នៅតាមខេត្តដែរនៅគ្រប់កន្លែងដែលបងប្អូនដែលគាត់ឈឺអីអ្នកដឹកនាំមិនដែរយកភ្នែកទៅមើលមិនដែរជួយជំនួយលុយមិនដែរផ្ដល់មិនដែរជូនពួកគាត់មកដល់ពេទ្យឲ្យពួកគាត់មានការរស់នៅឆ្នាំពេទ្យឆ្នាំអីផ្ដល់ឲ្យអ្នកដែលខ្លះគាត់កើតមហារីកអ្នកខ្លះគាត់កើតជំងឺអីផ្សេងផ្សេងទៀតនៅស្រុកគេអ្នកដឹកនាំគេបើមានពជាពរដ្ឋការជំងឺមហារីកក៏ជំងឺអ្វីមួយគឺគេផ្ដាល់ឲ្យណាស់គឺគេជូនមាននឹងឡានគេមកយកដល់ផ្ទះហើយគេយកទៅពេទ្យគេមើលថែគេមើលពួកយើងគេមើលជំងឺយើងចេះគេនឹងប្រាប់យើងថាមានចំណុចនេះចំណុចនេះប៉ុន្តែនៅស្រុកយើងអ្នកដឹកនាំមិនដែរខ្វល់អ្នកដឹកនាំមិនដែរចេះយកចិត្តទុកដាក់ពជាពរដ្ឋមិនដែរទៅតាមខេត្តមើលថាពជាពរដ្ឋការជំងឺនេះជំងឺនេះឃើញគេផ្សាយក្នុងបណ្ដាញ Facebook គូពួកគាត់លើកដៃសំពះសុំឲ្យជួយផងតើអ្នកដឹកនាំនេះមានបាក់គ្រាប់ផ្នែកជួយទេគឺអត់ទេហើយចោះយើងទាំងអស់គ្នាយើងសង្ឃឹមដែរអ្នកដឹកនាំបែបហ្នឹងបន្តទៅទៀតសម្រាប់ប្រទេសនោះយើងឃើញរាល់ថ្ងៃហើយអញ្ចឹងហើយបងប្អូនទាំងអស់គ្នាត្រូវតែយកចំណុចអស់ហ្នឹងពិចារណាហើយគិតឲ្យបានច្បាស់ថាតើយើងរើសគាត់ទៀតទេតើយើងចង់បានអ្នកដឹកនាំបែបហ្នឹងទេបើអ្នកដឹកនាំបែបហ្នឹងមិនដែរផ្ដល់អ្វីល្អសម្រាប់បងប្អូនឲ្យបានចេះដឹងផងហ្នឹងហើយ
ពេលដែលបងប្អូនលំបាកបងប្អូនលើកដៃសំពះឲ្យគេជួយឲ្យគេសុំតើពួកគាត់មានដែរមកជួយបងប្អូនទេគឺគ្មានទេហើយតើយើងយកអ្នកដឹកនាំបែបហ្នឹងយ៉ាងម៉េចទៅបើអ្នកដឹកនាំមិនចេះជួយប្រទេសជាតិមិនចេះជួយបងប្អូនឲ្យមានការរស់នៅល្អផងហ្នឹងអញ្ចឹងយើងចង់បានអ្នកដឹកនាំដែលផ្ដល់ចំណេះល្អសម្រាប់យើងសម្រាប់បងប្អូនសម្រាប់គ្រួសារសម្រាប់ឲ្យយើងមានការយល់ដឹងបើអ្នកដឹកនាំមិនដែរផ្ដល់អ្វីចំណេះចេះដឹងទៅឲ្យយើងផ្ដល់ចំណុចណាល្អឲ្យយើងតើយើងយកគាត់មកធ្វើជាអ្នកដឹកនាំបានដែរហ៎បងប្អូនបានឃើញហើយថានៅស្រុកខ្មែរយើងមានអ្នកខ្លះគាត់ឈឺណាបងប្អូនខ្មែរយើងខ្លះគាត់ឈឺគាត់លំបាកគាត់ត្រូវការលុយត្រូវការជំនួយតើពួកគាត់មានបើកគ្រប់ផ្នែកទេគឺអត់ទេឃើញតែជាប់រហូតឃើញតែបានសញ្ញាបត្ររហូតលោកហ៊ុនសែននោះបានសញ្ញាបត្រទៅប្រពន្ធហ៊ុនសែននោះបានសញ្ញាបត្រទៅសញ្ញាបត្រចេញមកពីណាសញ្ញាបត្រអីគេបើមិនដែរជួយជាតិផងមិនដែរធ្វើអ្វីដើម្បីជាតិនឹងមានតែបំផ្លាញជាតិនឹងឲ្យបានសញ្ញាបត្រតើយើងហួសចិត្តទេហាអ្នកដែលគេរៀនខំប្រឹងរៀនចង់ងប់ចង់រស់គេបាក់គេខំប្រឹងរៀនដើម្បីប្រទេសជាតិអត់មានឃើញបានសញ្ញាបត្រអីស៊ីសោះមកគេបានសញ្ញាបត្រមួយមួយគេអណាតើសញ្ញាបត្រពួកគាត់នឹងសញ្ញាបត្រអីសញ្ញាបត្រខ្លាំងខ្លាយសញ្ញាបត្រគាត់ឲ្យបងប្អូនមើលថាគាត់នឹងអស្ចារ្យតើអស្ចារ្យអីខ្លះទៅបើមនុស្សដែលអស្ចារ្យធ្វើជានាយករដ្ឋមន្ត្រីទាំងមូលត្រូវចេះភាសាអង់គ្លេសសូម្បីតែភាសាមិនចេះផងណាតើស្អីគេតើមានចំណុចណាមួយដែលអាចផ្ដល់ឲ្យបងប្អូនមានការយល់ដឹងជាងហើយយើងមិនត្រូវរើសអ្នកដឹកនាំបែបនឹងបន្តទៀតទេណាយើងត្រូវតែជ្រិះគិតពិចារណាថាតើអ្នកដឹកនាំបែបណាដែលអាចជួយប្រទេសយើងបានហើយខ្ញុំនិយាយខ្ញុំលើកមកនិយាយចំណុចអស់នេះគឺខ្ញុំចង់ឲ្យពុកម៉ែបងប្អូនជាទីស្រឡាញ់មានការសិក្សាឲ្យបានដឹងថាតើពេលដែលបងប្អូនណាអ្នកដែលក្រលំបាកគាត់ក្រពុកម៉ែក្រលំបាកខ្លាំងលើកដៃសំពះចង់ឲ្យគេជួយតើពួកគាត់មានដែរជួយបងប្អូនទេភាកតិចណាបើថាមានគេនិយាយខ្លាំងអញ្ចឹងទៅគាត់ជួយឲ្យកូនចៅមកជួយបន្តិចជួយទៅថតដាក់បណ្ដាញ Facebook បន្តិចជួយតែប៉ុណ្ណឹងណាតើគាត់មានតែជួយបងប្អូនខ្មែរលំបាករាប់ដប់រាប់លានអ្នកនោះគ្រប់ខេត្តគាត់ដែរជួយទេគឺអត់ទេតើយើងចង់បានបែបហ្នឹងគឺមានតែអ្នកមានមួយចំនួនដូចខ្ញុំនិយាយទេដែលចង់បានហ៊ុនសែនជាប់នោះបើចំពោះយើងអ្នកក្រយើងមិនត្រូវការហ៊ុនសែនឲ្យជាប់បន្តទៀតទេណាមិនចង់បានទេអញ្ចឹងហើយមានតែអ្នកនៅស្រុកគេទេខ្មែរដែលរស់នៅស្រុកទេគេទេដែលគាត់ជំនួយលុយគ្រប់គ្រប់ប្រទេសសម្បីប្រទេសថៃអ្នកដែលគាត់ទៅធ្វើកម្មករគាត់ឆ្លៀតរៃគ្នាដើម្បីជួយបងប្អូននៅខ្មែរលំបាកដែរចុះលោកហ៊ុនសែនធ្វើជាអ្នកដឹកនាំតមូមិនមានសមត្ថភាពដូចពួកគាត់នៅថៃផងហ្នឹងមើលសម្បីតែខ្មែរយើងនៅថៃបងប្អូនអ្នកខ្លះគាត់ធ្វើការនៅថៃលំបាកមើលគាត់ចេះរយរៃលុយគ្នាទូបី50បាត100បាត់ក៏កម្លាំងយាឈាមពួកគាត់ដែរដើម្បីជួយខ្មែរយើងចុះហ៊ុនសែនជាអ្នកដឹកនាំវិញតើគាត់ដែរយកលុយនោះមកជួយទេភាកតិចណាស់នឹងហើយអញ្ចឹងហើយយើងមិនត្រូវយកអ្នកដឹកនាំបែបហ្នឹងធ្វើជាអ្នកដឹកនាំបន្តទៀតទេយើងត្រូវយល់ឲ្យច្បាស់បើយើងចង់បានអ្នកដឹកនាំដែលល្អសម្រាប់ប្រទេសយើងឃើញថាប្រទេសយើងកំពុងតែលិចលង់ហើយសូម្បីតែបងប្អូនវេទនាសូម្បីតែបងប្អូនឈឺសូម្បីតែបងប្អូនលំបាកលើកដៃសំពះឲ្យគេជួយគេមិនមកជួយបងប្អូនផងអ្នកដែលទៅជួយបងប្អូនគឺអ្នកនៅក្រៅប្រទេសទេណាដែលមានសមត្ថភាពយកលុយផ្ញើរៃគ្នាគ្រប់គ្នាដើម្បីមកជួយបងប្អូនខ្មែរយើងនឹងយើងត្រូវគិតថាខ្មែរយើងចេះជួយខ្មែរតែអ្នកដឹកនាំគាត់ជាខ្មែរដែរតែគាត់អត់ចេះជួយខ្មែរទេគាត់មិនមែនជាអ្នកដឹកនាំប្រទេសខ្មែរគាត់មិនមែនអ្នកដឹកនាំសម្រាប់ជនជាតិខ្មែរទេគឺសម្រាប់តែយួនអញ្ចឹងឲ្យបងប្អូនត្រូវរិះគិតឲ្យបានច្រើនត្រូវចេះឆ្នៃត្រូវចេះពិចារណាឲ្យបានច្បាស់បងប្អូនបងចង់បានណាចង់បានចំណុចល្អសម្រាប់ប្រទេសខ្មែរបងប្អូនអ៊ំមានចង់បានការរៀនសូត្របងប្អូនបងចង់បានការសនុកស្រួលសម្រាប់គ្រួសារបងប្អូនត្រូវតែយករិះគិតយើងមិនអាចបោះឆ្នោតឲ្យគាត់បន្តទៀតទេណាបងប្អូនត្រូវតែគិតបងប្អូនមួយចំនួនត្រូវតែរិះគិតឲ្យបានខ្លាំងយើងឃើញប្រទេសយើងរាល់ថ្ងៃលិចលង់យ៉ាងណាហើយប្រទេសយើងឥឡូវនេះដើរតាមមន្តិញជុំឲ្យប្រទេសខ្មែរនោះអត់ដូចពីមុនទេណាប្រទេសខ្មែរឥឡូវសង់អស់ហើយសង់អស់ប្រទេសខ្មែរហើយអញ្ចឹងហើយយើងមិនចង់បានឲ្យបាត់បង់ប្រទេសយើងបន្តទៀតទេអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវរីកិតពីចំណុចអស់ហ្នឹងណាចាអរគុណច្រើនអញ្ចឹងហើយអ្នកគ្រូសុំនិយាយប៉ុណ្ណឹងចុះចាំថ្ងៃស្អែកយើងនឹងជួបគ្នាបន្តទៀតហើយសូមបងប្អូនជាទីស្រឡាញ់របស់អ្នកគ្រូត្រូវយកការសិក្សានឹងការយល់ដឹងឲ្យបានច្បាស់ពីចំណុចអស់ហ្នឹងហើយនឹងអ្នកទាំងអស់គ្នាយើងមិនត្រូវឬអ្នកដឹកនាំបែបហ្នឹងទេព្រោះខ្ញុំនិយាយចំណុចអស់ទាំងអស់គឺចំណុចនឹងការចិត្តបោះឆ្នោតដើម្បីឲ្យបងប្អូនទាំងអស់គ្នាការយល់ដឹងឲ្យបងប្អូនទាំងអស់មានការយល់ដឹងជាច្បាស់ចំណុចផ្សេងផ្សេងដែលបងប្អូនមិនដែរបានដឹងច្បាស់ពីរឿងអ្នកដឹកនាំពីរឿងប្រទេសយើងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនតម្រូវជីវិតបងប្អូនគិតឲ្យបានច្បាស់